Dương ban đăng ruột mọc hỏi, sáng kriêm đại cao miền lãng nơi bà tê Campuchia, nơi khốn nông ở mướng năm mà bọn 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 rơi chất xa bọn bọn, một tư nâng cách bọn bọn tì krong Paris, nơi năm mà bọn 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 rơi cao xa mũi. Bọn mến trâm tài chia sáng kriêm, rô viên rô bọp hình xâm rỉnh, nâng cho gần át to su khmai phân nô tì. Tài chia sáng kriêm, rô viên xa hạ phiếp xô viết, nâng xa hạ rọt ảm rích, tam rô dạ ca rô chênh cầm gắng, rô viên chân nâng Việt Nam, nơi khốn nông đông bọn phong đài. ការវាយរំលំរបបខ្មែរក្រហមនៅថ្ងៃ7មករាឆ្នាំ1979ជាបរាជ័យមួយយ៉ាងធំរបស់ចិនប៉ុន្តែការវាយទឹកដីរបស់វៀតណាមនិងសហភាពសូវៀតមកក្នុងទឹកដីខ្មែរបានធ្វើឲ្យបណ្ដាប្រទេសនៃសមាគមអាស៊ានជាពិសេសប្រទេសថៃមានការភិតភ័យយ៉ាងខ្លាំងព្រោះសង្គ្រាមអាចរីករាលដាលចូលក្នុងប្រទេសរបស់គេផងដែរ ចំពោះសហរដ្ឋអាមេរិកវិញការគម្រាមកំហែងរបស់សហភាពសូវៀតនិងវៀតណាមដែលបានចាប់ផ្ដើមចេញរូបរាងនៅឆ្នាំ1979នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក៏អាចនឹងធ្វើឲ្យសហរដ្ឋអាមេរិកបាត់បង់ឥទ្ធិពលរបស់គេនៅក្នុងតំបន់នោះដែរគឺនៅពេលនោះហើយដែលទីក្រុងវ៉ាស៊ីនតោនខិតខំពង្រឹងកិច្ចការសញ្ញាទីក្រុងម៉ានីយ៉ាឡើងវិញ គឺកតិកាសញ្ញាដែលដើរតួនាទីជំនួសកតិកាសញ្ញាអូតាសនៅខែមិថុនាឆ្នាំ1980សហរដ្ឋអាមេរិកបានបញ្ជូនសភាវុធយ៉ាងក្រាស់ក្រៅមកឲ្យប្រទេសជាសម្ព័ន្ធមិត្តរបស់គេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅចំពោះមុខសភាពកាលនោះប្រទេសថៃមានកង្វល់យ៉ាងខ្លាំង ដោយហេតុថាសហរដ្ឋអាមេរិកមិនអាចចុះមកប្រយុទ្ធដោយផ្ទាល់បានទេមួយវិញទៀតបើប្រទេសថៃសុខចិត្តធ្វើសហការជាមួយអាមេរិកនិងចិនគឺគេគេចបំផុតពីការប្រែក្លាយប្រទេសថៃឲ្យទៅជាសមរភូមិបានទេយ៉ាងណាមិញសង្គ្រាមនេះគឺជាសង្គ្រាមតទៅនឹងសហភាពសូវៀតយ៉ាងជាក់ស្ដែង បើសហរដ្ឋអាមេរិកចាញ់សង្គ្រាមជាមួយសូវៀតនៅវៀតណាមទៅហើយសង្គ្រាមម្ដងនេះក៏មិនដឹងជាមានដំណើរបែបណាផងដែរប៉ុន្តែបើមិនទប់ទល់នឹងឥទ្ធិពលរបស់វៀតណាមនិងសូវៀតទេនោះលទ្ធិកុម្មុយនីស្តក៏នឹងអាចរៀងដើរចូលមកក្នុងភូមិភាគទាំងមូលដែរនៅទីបំផុត ដោយខ្លាចអាមេរិកយកប្រទេសខ្លួនធ្វើជារណបដោយកើពីពេលដែលសហរដ្ឋអាមេរិកបញ្ជូនទ័ពមកក្នុងប្រទេសរបស់គេទីក្រុងបាងកកក៏សម្រេចចងសម្ព័ន្ធភាពជាមួយចិនតែម្ដងទៅ ទីក្រុងបាងកកខិតខំពន្យល់ប្រទេសជាសមាជិកសមាគមអាស៊ាននានាថាសម្ព័ន្ធភាពជាមួយចិនជាកំផែងមួយសម្រាប់ការពារតទៅនឹងការពង្រីកវាទឹកដីរបស់វៀតណាមនិងសូវៀតក្តីក៏នៅពេលនោះប្រទេសមួយចំនួនដូចជាប្រទេសម៉ាឡេស៊ីនិងប្រទេសឥណ្ឌូនេស៊ីជាដើមគេនៅតែយល់ថា ចិនដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងការប្រជែងកម្លាំងនេះក៏ជាគ្រោះថ្នាក់មួយចំពោះប្រទេសគេដែរមិនតែប៉ុណ្ណោះសោតគេយល់ថាសហភាពសូវៀតជាកម្លាំងមួយសម្រាប់ទប់ទល់នឹងការវាយទឹកដីរបស់ចិនទៅវិញខាងសង្ហបុរីនិងប្រទេសថៃគេជឿថាគ្រោះថ្នាក់ធំចំពោះ បណ្ដាប្រទេសសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍គឺសហភាពសូវៀតតែម្ដងទោះជាមានការខ្វែងគំនិតគ្នាយ៉ាងនេះក្តីក៏ចាប់ពីឆ្នាំ1979មកចិនសហរដ្ឋអាមេរិកសិង្ហបុរីនិងប្រទេសថៃបាននាំគ្នាខិតខំជួយជ្រោមជ្រែងកម្លាំងតស៊ូខ្មែរដែលដេញវៀតណាមពីទឹកដីយ៉ាងសកម្ម ប៉ុន្តែនៅក្នុងបរិបទនៃសង្គ្រាមនៅក្នុងប្រទេសកម្ពុជាកងទ័ពខ្មែរក្រហមដឹកនាំដោយប៉ុលពតមានតួនាទីដ៏សំខាន់ជាងគេជាហេតុធ្វើឲ្យមតិអន្តរជាតិមានការអើកព្រោះនៅពេលនោះគេបានដឹងយ៉ាងច្បាស់ថា
របបប៉ុលពតជារបបប្រយ័ត្នពូជសាសន៍ឯងដើម្បីគ្របដណ្ដប់ចំណុចខ្សោយនេះគេក៏បានបង្កើតចលនាផ្សេងៗទៀតដើម្បីអមដំណើរប៉ុលពតសារជាថ្មីម្ដងទៀតប៉ុន្តែកងទ័ពវៀតណាមដែលស្ថិតនៅលើទឹកដីខ្មែរមានជំនួយយ៉ាងសន្ធឹកសន្ធាប់ពីសហភាពសូវៀតដែលចាយប្រាក់យ៉ាងច្រើនដើម្បីទប់ទល់នឹង ចលនាតស៊ូខ្មែរគាំទ្រដោយប្រទេសចិនយុទ្ធសាស្ត្រដែលចិននិងអាមេរិកប្រើនៅពេលនោះគឺឯកោប្រទេសវៀតណាមតាមរយៈការកាត់ផ្តាច់ទំនាក់ទំនងសេដ្ឋកិច្ចទោះបីវៀតណាមមានសហភាពសូវៀតជាបង្អែកក្តីក៏គេត្រូវបាត់បង់ជំនួយយ៉ាងសន្ធឹកសន្ធាប់ពីសំណាក់អតីតសម្ព័ន្ធមិត្តរបស់គេ ដោយអស់ពេលវេលាខ្ញុំសូមចេះត្រឹមនេះសិនចុះហើយនឹងនិយាយរៀបរាប់បន្តទៅទៀតនៅសប្តាហ៍ក្រោយ។